ស្វាគមន៍អ្នកទាំងអស់គ្នាត្រឡប់មកវិញវីដេអូថ្ងៃនេះនឹងពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ដូច្នេះដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅសាច់រឿងតែម្ដងទៅប៉ុន្តែមុននឹងចាប់ផ្ដើមសូមកុំភ្លេចចុច like លើវីដេអូនេះម្នាក់មួយនិងទស្សនាឲ្យដល់ចប់ព្រោះសាច់រឿងថ្ងៃនេះនឹងធ្វើឲ្យអ្នកជក់ចិត្តដិតអារម្មណ៍តាំងពីដើមរហូតដល់ចប់ស្រាប់តែមានពន្លឺជះមកយ៉ាងខ្លាំងសេយិនក៏បានរលាយខ្លួនបាត់ពីស្ថានភ្លាមមួយរំពេចមុនគេកំពុងតែឈរយ៉ាងសុខសាន្តនៅលើដីចំការរបស់គេសោះប៉ុន្តែមួយរំពេចក្រោយមករាងកាយទាំងមូលរបស់គេមានអារម្មណ៍ថាដូចជាកំពុងរើបានហែកទម្លុះតាមរយៈលំហអាកាសអញ្ចឹងនៅពេលដែលភាពវិលមុខបានធូរស្រាលហើយគេបានបើកភ្នែកឡើងគេក៏ស្រាប់តែឃើញខ្លួនឯងស្ថិតនៅចំកណ្ដាលព្រៃយ៉ាងក្រាស់ដែលពោពេញទៅដោយដើមឈើខ្ពស់ៗនិងវលារំពាត់ជុំវិញខ្យល់អាកាសនៅទីនោះមានសភាពក្តៅហប់ស្អុះស្អាតហើយមានសំឡេងស្រែកចម្លែកបន្លឺឡើងមកពីគ្រប់ទិសទីដោយក្តីស្លន់ស្លោសេយិនបានដើរថយក្រោយទាំងត្រឡប់ត្រពិនរួចស្រែកថាតើមានរឿងអ្វីកើតឡើងនឹងតើខ្ញុំនៅណាភ្លាមនោះសារប្រព័ន្ធមួយបានលេចឡើងប្រាប់ឲ្យគេដឹងថាគេកំពុងស្ថិតនៅលើជាន់ទី77ដោយក្តីតក់ស្លុតសេយិនបានត្រឹមឆ្ងល់ថាតើគេនឹងអាចត្រឡប់ទៅវិញដោយរបៀបណាប្រព័ន្ធបានប្រាប់គេទៀតថាមានពួកខុសច្បាប់មួយចំនួនបានចូលមកទន្ទ្រានកាន់កាប់កសិដ្ឋាននេះដែលធ្វើឲ្យសេយិនស្រឡាំងកាំងជាខ្លាំងព្រោះទីកន្លែងនេះមើលទៅដូចជាព្រៃដែលក្រៀមស្វិតអញ្ចឹងរំពេចនោះបែតដែលជាសត្វប្រចៀវក៏បានលេចខ្លួនមកទម្លើស្មារបស់សេយិនរួចនិយាយថាខ្ញុំយកស្របសេយិនស្ទើរតែលោតចេញពីស្បែកភ័យខ្លាំងមុនពេលដឹងថាវាគឺជាបែតដែលជាប្រចៀវតូចនោះសោះបែតបានពន្យល់ថាវាត្រូវបានបញ្ជូនមកជាមួយគេដែលសេយិនចាប់ផ្ដើមបារម្ភថាមានតែពួកគេពីរនាក់ប៉ុណ្ណោះដែលជាប់នៅទីនេះប៉ុន្តែបែតបែរជានិយាយដោយភាពជឿជាក់ថាកុំបារម្ភអីចៅហ្វាយខ្ញុំនឹងការពារអ្នកទោះជាយ៉ាងណាក៏ដោយនៅខណៈពេលបន្ទាប់ស្រាប់តែមានសំណាញ់មួយបានធ្លាក់ចុះមកពីលើហើយបានគ្រប់ជាប់បែតសេយិនស្រែកថាបែតប៉ុន្តែភ្លាមនោះសំណាញ់យក្សមួយទៀតក៏បានធ្លាក់មកគ្រប់ពីលើសេយិនដូចគ្នាដោយបង្ខាំងគេទុកនៅខាងក្នុងនោះសេយិនបានធ្ងោអុយនៅពេលដែលគេដួលទៅមុខដោយមិនយល់ថាមានរឿងអ្វីកើតឡើងក្នុងស្ថានភាពដែលរំជាប់នឹងសំណាញ់ពួកគេទាំងពីរត្រូវបានគេទាញឡើងទៅលើអាកាសយ៉ាងខ្ពស់ខណៈដែលសេយិនអាចធ្វើបានត្រឹមតែស្រែកតែប៉ុណ្ណោះនៅពេលឃើញសេយិននិងបែតជាប់ក្នុងសំណាញ់ហ្វូងស្វាដ៏ធំមួយរំបានចាប់ផ្ដើមស្រែកហូសេយិនបាននិយាយទាំងភ្ញាក់ផ្អើលពេលក្រឡេកមើលទៅលើថាពួកសត្វស្វាឬហ្វូងស្វាទាំងនោះបានសែងគេយកទៅកាន់កន្លែងមួយដែលមិនស្គាល់ទន្ទឹមនឹងនោះដែរនៅឯកស្ថានឯនេះវិញឃីវិញដែលជាខ្លាឃ្មុំក្រហមកំពុងតែយំសួររកថាតើប៉ាទៅណាហើយចំណែកវាក៏មានការព្រួយបារម្ភចំពោះរឿងដែលបានកើតឡើងផងដែរនាគសបានពន្យល់ថាមុនអាគមនៃបណ្ណកម្មសិទ្ធិដីធ្លីត្រូវបានដំណើរការហើយវាបានបញ្ជូនសេយិនទៅកាន់ជាន់ផ្សេងទៀតបាត់ហើយដោយក្តីខឹងសម្បាលាវបានសួរថាតើពួកគេអាចនាំប្រធានផកត្រឡប់មកវិញដោយរបៀបណានាគសនិយាយថាគេអាចទៅកាន់ជាន់ទី77បានប៉ុន្តែភ្លាមនោះនាគខ្មៅ Kellion ក៏បានមកដល់ហើយស្ដីបន្ទោសទៅនាគសថាគេមានតែបង្កបញ្ហាប៉ុណ្ណោះរួចក៏បដិសេធមិនព្រមឲ្យគេចាក់ចេញពីជាន់ទី99ឡើយនាគខ្មៅ Kellion ក៏មានការបារម្ភពីសេយិនដែរគេបានប្រាប់វានឹង Queen ថាគេត្រូវតែនៅទីនេះដើម្បីតាមមើល Kellion ដែលជានាគសដូច្នេះគេក៏បានផ្ដល់របស់ពិសេសម្យ៉ាងទៅឲ្យពួកគេបានលូកញ៉ាំជើងដែលមានពន្លឺពណ៌ខៀវចេញមករួចនិយាយថាយកអានេះទៅគេបានឲ្យត្រីវិស័យមួយទៅពួកគេដែលវាអាចកំណត់ទីតាំងរបស់អភិបាលកណ្ដាលសេយិននឹងនាំផ្លូវពួកគេទៅកាន់ផ្លូវដែលត្រឹមត្រូវវានឹកឃើញថាសេយិនធ្លាប់បានរំលឹកពីជាន់ទី77កាលពីមុនឃីវិញបានក្តាប់ដៃយ៉ាងណែនដោយក្តីបដិញ្ញាចិត្តរួចនិយាយថាខ្ញុំនឹងតាមរកប៉ាឲ្យឃើញឲ្យតតែបានបន្ទាប់មកអ្នកទាំងពីរក៏បានចេញដំណើរទៅជួយសង្គ្រោះសេយិនត្រឡប់មកជាន់ទី77វិញសេយិនត្រូវបានគេឃុំឃាំងនៅក្នុងទ្រុងឈើមួយកម្ដៅនៅទីនោះក្តៅខ្លាំងរហូតទ្រាំមិនបានហើយដោយខ្លួនជោគទៅដោយញើសគេបាននិយាយថាក្តៅខ្លាំងណាស់ប៉ុន្តែកម្ដៅមិនមែនជាបញ្ហាធំបំផុតរបស់គេនោះទេនៅជុំវិញទ្រុងហ្វូងសត្វស្វាកំពុងតែនាំគ្នាវីស្គរនិងបង្កសំឡេងរំខានយ៉ាងខ្លាំងសេយិនបានត្រឹមតែអង្គុយក្នុងទ្រុងទាំងអស់សង្ឃឹមព្យាយាមរកវិធីថាតើគេគួរធ្វើអ្វីបន្តទៀតនៅក្នុងទ្រុងសេយិនបានសួរបែបទាំងក្តីបារម្ភថាតើវាសុខសប្បាយជាទេបែបចាប់ផ្ដើមយំហើយសុំទោសសេយិនដោយនិយាយថាខ្លួនវាពិតជាគ្មានប្រយោជន៍សោះវាបាននិយាយទាំងសោកសៅថាប្រសិនបើ Queen ឬ Garen នៅទីនេះជំនួសវិញរឿងរ៉ាវប្រហែលជាមិនអាក្រក់បែបនេះឡើយសេយិនបានលួងលោមវាហើយនិយាយថាគេសប្បាយចិត្តដែលមានបែបនៅក្បែរគេជឿថាពួកសត្វស្វានឹងមិនធ្វើបាបពួកគេភ្លាមនោះទេប៉ុន្តែរំពេចនោះភារកិច្ចមួយក៏បានលេចឡើងគេត្រូវតែដណ្ដើមយកសិទ្ធិកាន់កាប់ដីធ្លីស្ថានពីពួកស្វាត្រឡប់មកវិញដោយក្តីតក់ស្លុតសេយិនស្រែកថាភារកិច្ចឬនៅពេលនេះនឹងពួកសត្វស្វាដែលឈរនៅខាងក្រៅបានប្រាប់សេយិនឲ្យនៅស្ងៀមស្វាម្នាក់សួរថាតើឯងគិតថាពួកស្វាហ្គូរីឡានឹងយកវាទៅទេស្វាម្នាក់ទៀតឆ្លើយថាពួកគេនឹងសាកល្បងយកគេទៅថ្វាយសិនពួកគេបាននិយាយចំអកឲ្យសេយិនថាទោះបីជាគេមើលទៅប្លែកបន្តិចមែនប៉ុន្តែរូបរាងរបស់គេគឺស្រដៀងនឹងពួកវាដែរស្វាម្នាក់ទៀតសាច់ហើយនិយាយថាដូចពួកយើងតាំងពីអង្ការវាអាក្រក់មើលជាងពួកយើងឆ្ងាយណាស់ឮបែបនេះសេយិនក៏ប្រែជាមុខឡើងក្រហមដោយក្តីខឹងសម្បាពួកស្វាបានបន្តជេរគ្នាថារូបរាងរបស់គេមិនសំខាន់នោះទេសំខាន់ឲ្យតែគេអាចរស់មានជីវិតបានទៅគឺគ្រប់គ្រាន់ហើយបន្ទាប់មកពួកវាបានទម្លាយអាថ៌កំបាំងដ៏គួរឲ្យរន្ធត់មួយក្រោយពេលរៀបការជាមួយកូនស្រីមេកូសម្ព័ន្ធស្វាហ្គូរីឡាមានស្វាឈ្មោះជាង100ក្បាលហើយដែលបានស្លាប់បាត់បង់ជីវិតពួកគេសើចចំអករួចនិយាយថាប្រហែលជាមនុស្សម្នាក់នេះនឹងអាចរស់នៅជាមួយនាងយ៉ាងមានក្តីសុខក៏មិនដឹងនៅពេលឮបែបនេះសេយិនភ័យរន្ធត់ជាខ្លាំងរហូតមានរន្ទះបាញ់ក្រហមនៅពីក្រោយខ្នងគេដោយក្តីស្លន់ស្លោជាពន់ពេកសេយិនស្រែកខ្លាំងថាឲ្យខ្ញុំរៀបការជាមួយស្វាហ្គូរីឡាអញ្ចឹងឬដោយដឹងថាស្ថានភាពកាន់តែធ្ងន់ធ្ងរគេក៏បានចាប់អង្រួនរបាទ្រង់យ៉ាងអស់ទំហឹងទាំងស្រែកថាខ្ញុំត្រូវតែចេញពីទីនេះឲ្យបានភ្លាម
បែបឃើញសភាពគេបែបនេះក៏ភ័យញ័រខ្លួនហើយបានត្រឹមតែហៅចៅហ្វាយពេលនេះសេយិនព្យាយាមរកគ្រប់មធ្យោបាយដើម្បីគេចចេញពីការរៀបការនេះឲ្យខានតែបានគេដឹងថាពួកគេត្រូវតែរត់ឲ្យលឿនរំពេចនោះគេក៏ស្រែកថានឹកឃើញហើយបែបរួចក៏សួរវាថាតើវានៅតែអាចប្រើធម្មពលដើម្បីធ្វើដំណើរទៅក្រៅប៉មបានដែរឬទេសេយិនពន្យល់ថាវាគួរតែចេញទៅខាងក្រៅហើយយកអ្វីក៏ដោយដែលអាចជួយពួកគេបានត្រឡប់មកវិញបែបមានអារម្មណ៍ស្ទាក់ស្ទើរនិងភ័យព្រួយប៉ុន្តែសេយិនបានអង្វរថាជួយផងបែបឯងគឺជាក្តីសង្ឃឹមចុងក្រោយរបស់ខ្ញុំហើយដោយប្រមូលភាពក្លាហានបែបនិយាយថាខ្ញុំនឹងព្យាយាមស្រាប់តែមានពន្លឺពណ៌មាសដ៏ត្រចះត្រចង់មួយបានជិះចេញពីក្នុងទ្រុងពួកស្វានៅខាងក្រៅមានការភ័យខ្លាចហើយស្រែកសួរថាតើវាជាពន្លឺអ្វីនៅពេលដែលពន្លឺនោះរលាយបាត់ទៅបែបក៏បានបាត់ខ្លួនពីក្នុងទ្រុងដែរដោយបន្សល់ទុកតែខ្សែដែលធ្លាប់ចងវាតែប៉ុណ្ណោះសេយិនឈរនៅទីនោះទាំងញឹមដោយភាពធូរស្រាលព្រោះផែនការរបស់គេបានសម្រេចទន្ទឹមនឹងនេះដែរនៅឯព្រះរាជាណាចក្រ Red Ribbon ម្ចាស់ក្ត្រីភ័យដែលជាទន្សាយសបានថ្លែងសុនត្រកថាដ៏មានអត្ថន័យទៅកាន់ប្រជារាស្ត្ររបស់នាងមានបន្ទូលថាដីធ្លីពេលវេលានិងកិត្តិយសរបស់ពួកគេត្រូវបានគេប្លន់យកទៅទាំងអស់នាងបានសុំទោសដែលមិនអាចការពារពួកគេបានប៉ុន្តែបានស្បត់ថានឹងមិនទុកឲ្យនរណាម្នាក់នៅឯកោទៀតឡើយហើយពួកគេនឹងជួយនេះទៅវិញទៅមកនាងបានស្រែកថាដើម្បីព្រះរាជាណាចក្របូក្រហមហើយហ្វូងទន្សាយទាំងអស់ក៏ចាប់ផ្ដើមស្រែកហូថាម្ចាស់ក្ត្រីភ័យជ័យយោបន្ទាប់ពីសុនត្រកថាបានបញ្ចប់ម្ចាស់ក្ត្រីភ័យក៏ដើរចេញមកម្ខាងរួចដកដង្ហើមធំដោយភាពធូរស្បើយនាងបានប្រាប់ទន្សាយខ្មៅនិងអ្នកផ្សេងទៀតថានាងភ័យខ្លាំងណាស់រហូតដល់ញ័រជើងអស់ហើយប៉ុន្តែភ្លាមនោះនាងក៏ចាប់ផ្ដើមដើរត្រេតត្រោតហាក់ដូចជាសុខភាពចុកខ្សោយឬដោយសារតែភាពហត់នឿយខ្លាំងពេកមិត្តភ័ក្តិរបស់នាងបានមើលមកដោយភាពតក់ស្លុតក្រោយសុនត្រកថាចប់ទន្សាយខ្មៅបានជួយគ្រាម្ចាស់ក្ត្រីភ័យពួកគេនិយាយថាពួកគេនឹងជួយគ្នាទៅវិញទៅមកដើម្បីកុំឲ្យនរណាម្នាក់ដួលចុះដោយឯកោនៅក្បែរនោះយោណាដ៏តូចច្រឡឹងនិងគួរឲ្យរឡាញ់បានញឹមខណៈពេលមើលទស្សនវិជ្ជានេះភ្លាមនោះអនុប្រធានប៉ម Genova បានដើរចូលមកជិតអែវណាហើយនិយាយថាអញធ្វើបានល្អណាស់អែវណា Genova បានបង្ហាញការភ្ញាក់ផ្អើលដែលពួក Greed ថែមទាំងបានសូកប៉ាន់ការិយាល័យត្រួតពិនិត្យទៀតផងគេបានសរសើរយ៉ូណាថាមិនថាទីណាដែលនាងទៅដល់បញ្ហានឹងត្រូវបានដោះស្រាយជានិច្ចយ៉ូណានិយាយថាវាគឺដោយសារតែអំណាចរបស់នាងខ្មៅប៉ុន្តែ Genova បានរំលឹកនាងអំពីកិត្តិនាមរបស់ម្ចាស់ប៉មទំនាញដោយភាពអៀនខ្មាស់យ៉ូណាបានត្រឹមតែបញ្ចេញសម្លេង QQ តិចដើម្បីបង្វែរដានបន្ទាប់មក Genova បានផ្ដល់ព័ត៌មានដ៏សំខាន់មួយពីក្រុមប្រឹក្សាមន្តអាគមមានព័ត៌មានលេចលឺមកថាមានដុំថ្មស័ក្តិសិទ្ធិឬកំទេចផ្កាយនៅលើជាន់ខាងលើអែវណាភ្ញាក់ព្រឹតព្រោះវាគឺជាដុំថ្មតែមួយដែលបានធ្លាក់ពីលើមេឃកាលពីយូរយារណាស់មកហើយ Genova និយាយថាសមាគមមន្តអាគមត្រូវតែយកវាឲ្យបានទោះក្នុងតម្លៃណាក៏ដោយហើយបានសុំឲ្យយ៉ូណាទៅជាមួយគេនៅពេលអែវណាសួរថាតើវាស្ថិតនៅជាន់ណា Genova ក៏ឆ្លើយថាជាន់ទី77នៅផ្នែកខាងក្រោមយើងឃើញទិដ្ឋភាពនៃជាន់នោះដែលមានកីឡាដ្ឋានដ៏ធំសម្បើមមួយនិងជាដែនដីរបស់ពួកស្វាត្រឡប់មកក្នុងទ្រុងវិញស្វាម្នាក់បានសួរសេយិនទាំងខឹងសម្បាថារកការពិតមកតើអាប្រជាតូចបែបនោះបាត់ទៅណាហើយដោយក្តីភ័យសេយិនបានបដិសេធថាខ្លួនមិនដឹងអ្វីទាំងអស់ដោយឆ្លើយថាខ្ញុំមិនដឹងទេប៉ុន្តែនៅក្នុងចិត្តគេបានបួងសួងសុំឲ្យបែបត្រឡប់មកវិញជាមួយជំនួយឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបាទអ្នកទាំងអស់គ្នាវីដេអូសម្រាប់ថ្ងៃនេះគឺបានឈានមកដល់ទីបញ្ចប់ហើយប្រសិនបើអ្នកចូលចិត្តវាកុំភ្លេចចុច like subscribe និងបញ្ចេញមិត្តម្នាក់មួយផងខ្ញុំពិតជាបានអានមតិរបស់អ្នកទាំងអស់គ្នាគ្រប់គ្នាអ្នកក៏អាចផ្ដល់ពិន្ទុឲ្យវីដេអូនេះពី1ដល់10ផងដែរហើយប្រសិនបើអ្នកមានមតិយោបល់អ្វីផ្សេងអាចចែករំលែកនៅខាងក្រោមបានជួបគ្នាម្ដងទៀតនៅក្នុងវីដេអូក្រោយដែលភាគបន្តនឹងកាន់តែជក់ចិត្តជាងនេះទៅទៀត